ក្តីល្អព្រមលះបានទៅលើកញ្ញាជាថេនណាឡាមើលកញ្ញាជំនួយពេញចុងមានកាតកាត់ទៅរបស់យើងបាទមកជុំហើយជុំទី1គឺយើងព្រមព្រះជុំទី2គឺយើងរំលឹកដល់លោកអពុកអ្នកតារបស់យើងនៅក្នុងកម្មវិធីស្រាប់ដែលបានស្គមគុំទុកដាក់ឲ្យយើងបាទយើងនឹងនៅនឹងព្រៃអស្ចារ្យព្រៃរមៀនមីយើងត្រូវហាត់ព្រៃបានទេបានព្រៃនេះបាទយើងជុំទី3សូមជួយបោយតកំឡុងទៅប្រមុំបាទមានសកម្មភាពតកំឡុងធ្វើតាមរបបការរត់ទៅសេនជីត្រៀមបាទខ្ញុំរាប់ចំនួន3សូមឲ្យតកំឡុងនិងតប្រមុំសំពះអ្នកមានគុណរបស់យើងចំនួន3ដងត្រៀមណា12 3 1 2 3 បាទសូមអញ្ជើញលោកឪពុកអ្នកម្ដាយឲ្យបានការជ័យសេរីសួស្តីជូនកូនជូនពរឲ្យកូនទាំង2ឲ្យចេះស្រឡាញ់គ្នាយោគយល់គ្នាអត់អោនឲ្យគ្នាទៅវិញទៅមកបាទបងប្រមុំធ្វើដំណើរមកលើរីកការប្រទេសរបស់សូមជួយអរគុណទីមានត្រៃសូមឲ្យទេវតាឆ្នាំថ្មីជួយតាមខែរសាភ្ញៀវរបស់យើងនៅកំពង់ត្រាចសូមសម្ដែងចិត្តឲ្យបានខ្លាំងខ្លាំងមួយមកបាទហើយឡើយនេះសូមជួយគុំដល់ជាជ្រៅទៅទីបំផុតចំពោះឯកឧត្តមលោកបញ្ញាអនលោកលោកស្រីបាទអញ្ញាមកបានដោយកិត្តិយសក្នុងព្រះរាជវង្សធិរាកូនខ្ញុំទាំងពីរសូមឆ្នាំថ្មីរកទទួលទៀតមានបានសុខភាពល្អនិងទទួលបានជោគជ័យក្នុងការងារទាំងអស់សូមអរគុណបាទអរគុណបាទបាទបងប្រមុំយើងចូលកម្មវិធីហើយគឺកម្មវិធីបោះផ្កាជិះសូមឲ្យសួស្ដីជូនប្រពន្ធសូមអញ្ជើញចូលរួមសប្បាយទាំងអស់គ្នាបាទសូមជូនរួមរបស់យើងគឺសូមបងមកខាងមកខាងស្ដាប់តែ1 2 3អើអូនណាទូកណាទូកណាហក់ចាប់បានអត់បានអូនណាគឺហក់ចាប់យើងទូកពេលអត់ចាំ10ឆ្នាំជាងទៀតអូខេអូនណាអូនណាបាទអរគុណច្រើនត្រៀម1 2 3អូយមើលតែទៀតបាទបើហកពុកម្ដងនេះបាត់ហើយដឹងអាបានថ្ងៃមកការហ្នឹងតែបងធានចាលេខទី3របស់យើងតែម្ដងណាត្រៀម1 2 3អើយឃើញបងឃើញបងបោះលេខទី3កុំកន្លះជក់ស្បៃអត់បានធ្លាក់ការពេលបានអន្ទឹងនឹងបានណាបាទឥឡូវយើងតែម្ដងណាត្រៀមបងធាន1 2 3អើបងមកមកមកឆាប្រាប់ទៅតាបាទថាបោះធ្លាក់ទុកជាលោភៈបោះសាដាហឹងត្រៀម1បោះទៅខាងបោះទី2 3បាទចាប់ថោះចាប់ហើយធ្លាក់បាត់ដល់ដៃអូនវិញបាទសំណាងអបអូប្រុសបាទជិះសំជាដល់កូនកំឡុងកូនរលូនសិនចាំកូនកំឡុងកូនរលូនហ្នឹងអង្គាយអូនតែម្ដងវាអង្គាយរបស់សិនអូនណាបាទចេះសួរអូនក៏មានទីមកណាមកគុណដល់កូនកំឡុងកូនកំឡុងជីវិតដល់អរអរបាទអរជាហើយអាប៉ាមួយតៃបាទសុខកាត់យកវាស្អាតណាស់បាទបាទបាទហូមមួយដែរគឺស្អាតស្អាតតែជ័យគឺស្អាតជ័យរបស់យើងក្នុងត្រីនេះអត់ទៅម្ដងពេលដែលយើងចាក់ចូលស្រាសាមបានចេញចូលវាចូលរណៃបើយើងបានបើយើងដាក់ចូលរណៃយើងចេញទីមួយទៅបាទលើកតែមកអត់តែម្ដងបាទអស់ពេលណាគឺយើងបាទជោគជ័យសេរីសុខស្ដីពេលនេះហើយបាទអរគុណច្រើនបាទអរគុណដល់ដល់កូនក្រុមធ្វើដំណើរមកខាងក្រោយបាទហើយលោកព្រីថាស៊ីបាទសូមជម្រាបជូនបាទសូមជម្រាបអរគុណបាទគាត់មកកូនរបស់ខ្ញុំបាទលើកែលើទ្រូស្នាហើយសម្រាប់ដល់អ្នកទាំងអស់គ្នា
Thank you.
Thank you.
Thank you.